Another summer day has come and gone away in Paris and Rome, but I wanna go home. No. Maybe surrounded by a million people, I still feel all alone, just wanna go home. Oh, I miss you, you know. And I've been keeping on. Mấy con vài chết đó. Nhưng ngày nay trần non vô tay chơi mà fan fan còn chẳng chia là cái đây còn Là chơi quá rồi. lớp nôm rít trọt miền tiền miền trường Và chẳng dương lang từ lơ và từ lơ phần một đông nằm bì cùng nó từ quạt từ lại chặt đây làm hạt sát chàng đi chia nên là xâyបាទមានសួរពុកម៉ែបងប្អូនតទៀតបាទនេះគឺជាព្រះវិហារបាទអធិរៈបាទនៃផ្លាកបាទដាក់សម្គាល់ក្រសួងវប្បធម៌ចិត្តសិល្បៈព្រះវិហារអធិរៈចឹងយើងតដំណើរឡើងទៅលើទៅមុខទៀតបាទនេះពួកខ្ញុំចូលពីក្រោយមកឡើងពីក្រោយភ្នំមកបាទនេះគឺជាតាក់តាងបាទប្រាសាទឬក៏វិហារបុរាណសល់គេហៅសល់ផ្ដែក្បាច់ចឹងយើងដើរព័ទ្ធជុំវិញព្រះវិហារមកជុំបាទដើម្បីឆ្ពោះទៅកន្លែងចេតិយក្រុងចន្ទរាជាហើយមានចេតិយជាច្រើនមានស្រមមានព្រះវិហារមានអីតែខ្ញុំបានអត់ទាន់ស្គាល់អស់ទេបាទអញ្ចឹងបានតែថតរូបភាពផ្សាយជូនបងប្អូនទស្សនាបើបងប្អូនណាស្គាល់ថាកន្លែងនេះកន្លែងនេះអញ្ចឹងបងប្អូនមើលវីដេអូនេះដឹងហើយថាអាស្រមនេះប្រាសាទនេះជាប្រាសាទអីជាព្រះចេតិយអីអញ្ចឹងបាទអញ្ចឹងទស្សនាទាំងអស់គ្នាបាទឥឡូវនេះយើងឡើងមកដល់ហើយរៀងហត់ចឹងយើងសម្រាកនៅកន្លែងសម្រាកបន្តិចបាទអង្គុយលេងជាមួយលោកអ៊ំលោកយាយឥឡូវក្រោយពីសម្រាកមកយើងបានមកដល់ហើយបានមកដល់គោលដៅដែលយើងត្រូវមកដល់ហើយបាទគឺមានស្លាកស្នាមប្រាសាទបុរាណចូលបរិនិព្វានហើយមានការកសាងឡើងរៀបឡើងវិញព្រោះពុទ្ធរូបនេះតាមមើលមានការបាក់បែកអញ្ចឹងរៀបឡើងវិញហើយជាប់នឹងព្រះពុទ្ធរូបចូលនិព្វានគឺមានព្រះចេតិយរបស់វីរក្សត្រមួយអង្គស្ថិតនៅលើភ្នំព្រៃទ្របនេះភ្នំម្ដងនេះអញ្ចឹងយើងបានរៀបចំដង្វាយបាទថ្វាយជូនបាទក្រោយពីយើងគោរពនៅកន្លែងចេតិយព្រះអង្គហើយយើងក៏សម្រាកបន្តិច